ลูกโอลิเวียชมิดฮาสเลอาภิบาประสาคุมกัตุลิกกัมพูชีภูมิเพียพนมปิงออมดำนาดาวสักการะเนรเซียทั้งไงตีประมวยคายมักราชนำปีปอนมาเผยมวยบ้านโจกวสัมดักเปรอาแกะมหาสังริเชียทปดายเตวงสัมดักเปรอมหาสังกฤตกัมพูชีนครนงวอดอุนาล้าวริเทนีพนมปิงดับใบสัวสกตุกทวายประโปชนำทำไมหนึ่งการเลือกกัมพูสกดมรุมนิศาสนาหนึ่งสันเตพีบนครนงพิธีโจกวสัมดักเปรสังกฤตជានេះលោកអភិបាលបានទូថ្វាយនៅសមណិជ្ជសួរសុខទុក្ខអំពីព្រះរាជសុខភាពនិងបានរំលឹកឡើងវិញនៅសកម្មភាពរបស់សម្ដេចព្រះសង្ឃរាជនៅក្នុងកិច្ចការសន្តិនិអន្តរសាសនាដែលបានយាងចូលរួមជំនួបសន្តិនិអន្តរសាសនាអន្តរជាតិនៅក្នុងទីក្រុងរ៉ូមជួបផ្ទាល់ជាមួយសម្ដេចបាទរួមទាំងអំពីព្រះរាជតួនាទីជាប្រធានក្រុមប្រឹក្សាអន្តរសាសនាកម្ពុជាផងដែរលោកអភិបាលអូលីវីយេក៏បានរំលឹកផងដែរអំពីព្រះតីយកចិត្តទុកដាក់របស់សម្ដេចព្រះសង្ឃរាជដែលបានយាងចូលរួមក្នុងពិធីតែងតាំងលោកជាអភិបាលនៅក្នុងឆ្នាំ2010កន្លងផុតទៅព្រមទាំងព្រះរាជសកម្មភាពជាច្រើនទៀតដែលសម្ដេចព្រះសង្ឃរាជបានយាងចូលរួមនិងយកព្រះទ័យទុកដាក់យ៉ាងខ្លាំងដើម្បីកសាងសេចក្តីសុខនិងសុខដុមរមនារវាងសាសនានិងសាសនាលោកបាទមានប្រសាសន៍ថានៅក្នុងប្រទេសកម្ពុជាយើងចេះគោរពគ្នានៅក្នុងសាសនាភាពសុខដុមរមនានៅកម្ពុជាកើតចេញពីលើទំនាក់ទំនងរវាងសាសនានិងសាសនានេះក្រៅពីនេះដែរលោកអភិបាលអូលីវីយេក៏បានទូថ្វាយសម្ដេចព្រះសង្ឃរាជអំពីស្ថានភាពរបស់ព្រះសហគមន៍កាតូលិកកម្ពុជាក្នុងសម័យ COVID-19 នេះដែរជាពិសេសរូបលោកផ្ទាល់ក៏បានបំពេញនៅកិច្ចការយ៉ាងជិតស្និទ្ធជាមួយនឹងវត្តព្រះពុទ្ធសាសនាដោយបានកសាងនៅរោងកសិដ្ឋានដាំបន្លែសម្រាប់ព្រះសង្ឃនៅក្នុងវត្តដើម្បីមានចង្ហាន់គ្រប់គ្រាន់និងសមិទ្ធផលផ្សេងៗជាច្រើនទៀតដើម្បីជាបុព្វហេតុសុខដុមរមនាសាសនានៅក្នុងប្រទេសកម្ពុជាជាពិសេសគឺមូលដ្ឋានផ្ទាល់លោកធ្លាប់បានលើកឡើងថាកិច្ចសន្ទនាសាសនាគឺមិនត្រឹមតែជាទ្រឹស្ដីនៃការជួបរវាងអ្នកដឹកនាំនោះទេតែវាត្រូវមានសកម្មភាពចូលរួមជាក់ស្ដែងពីបរិស័ទទាំងអស់នៃសាសនានេះមួយនេះមួយផងដែរជាពិសេសនោះគឺលោកអភិបាលក៏បានទូថ្វាយអំពីគោលបំណងសំខាន់ដែលចូលគាល់នាពេលនេះគឺដើម្បីសាកសួរសុខទុក្ខពីព្រោះលោកបានទទួលដំណឹងអំពីព្រះរាជសុខភាពរបស់សម្ដេចព្រះសង្ឃរាជមានភាពចុះខ្សោយលោកអភិបាលបានទូថាសប្ដាហ៍ថ្ងៃនេះគឺជាឱកាសសួរសុខទុក្ខដោយសារតែសម្ដេចមានព្រះរាជសុខភាពខ្សោយនេះគឺជារបៀបនៃការសន្ទនាសាសនានិងសាសនាយើងបន្តអធិដ្ឋាននិងទូលអង្វរព្រះជាម្ចាស់សូមព្រះអង្គប្រទានឲ្យសម្ដេចមានកម្លាំងកាយកម្លាំងចិត្តរឹងមាំសូមឲ្យប្រទេសកម្ពុជាយើងបានឈ្នះលើ COVID-19 ក្នុងឆ្នាំ2021នេះពីព្រោះតែយើងទាំងអស់គ្នាបានជួបការលំបាកទាំងផ្នែកអាណាចក្រនិងសាសនាចក្រដោយសារតែមិនអាចជួបជុំគ្នាបានបន្ទាប់ពីមានការស្ដាប់នៅពាក្យទូថ្វាយនិងថ្វាយព្រះពរពីសំណាក់លោកអភិបាលអូលីវីយេព្រមទាំងសហការីសម្ដេចព្រះសង្ឃរាជទេពវង្សបានមានបន្ទូលអរគុណនឹងលោកអភិបាលអូលីវីយេដែលបានមកសួរសុខទុក្ខនិងថ្វាយព្រះពរចំពោះព្រះអង្គសម្ដេចព្រះសង្ឃរាជក៏បានប្រទានព្រះពរដល់លោកអភិបាលអូលីវីយេនិងសហការីព្រមទាំងគ្រីស្ទបរិស័ទទាំងអស់ឲ្យជួបតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈព្រមទាំងឲ្យឈ្នះនៅជំងឺ COVID-194ទាំងអស់គ្នាជាពិសេសប្រទេសកម្ពុជាទាំងមូលសប្តាហ៍នេះសម្ដេចទេពវង្សដែលជាសម្ដេចសង្ឃរាជាគណៈមហានិកាយមានឋានៈខ្ពស់ជាងគេនៅក្នុងព្រះរាជាណាចក្រកម្ពុជានេះមានព្រះជន្ម90ព្រះវស្សា